សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel D-Roll Cooking ថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅរបៀបធ្វើទឹកត្រីផ្អែមគ្រឿងផ្សំមានអំពិលទុំខ្ទឹមសខ្ទឹមក្រហមម្ទេសទុំសណ្តែកដីទឹកត្រីនិងស្ករសប៊ីចេងចាហើយយើងចាប់ផ្ដើមហាន់ខ្ទឹមក្រហមជាមួយគ្នានិងលាយនឹងការ៉ុតបន្តិចបន្ទាប់មកទឹកអំពិលទុំនោះយើងយកអំពិលទុំទៅត្រាំទឹកហើយច្របាច់យើងយកតែទឹកវាបានហើយចាខ្ទឹមសយើងយកបកសម្បកឲ្យស្អាតមុនដំបូងយើងធ្វើការបុកសណ្តែកដីដែលលីងហើយចាសណ្តែកដីនេះយើងជ្រើសរើសដែលសណ្តែកដីដែលថ្មីល្អបងប្អូនចាសណ្តែកដីយើងបានបុករួចរាល់ហើយចាឥឡូវនេះយើងចាប់ផ្ដើមដួសដាក់ក្នុងចានចានរបស់យើងដែលយើងហាន់ខ្ទឹមក្រហមនោះរួចរាល់ហើយនឹងការ៉ុតបន្តិចដើម្បីយើងដាក់យកពណ៌អញ្ចឹងបងប្អូនឥឡូវនេះចាប់ផ្ដើមបុកខ្ទឹមសនិងម្ទេសទុំយើងបុកខ្ទឹមសនិងម្ទេសឲ្យរាងម៉ត់បន្តិចទៅចាបន្ទាប់មកយើងចាប់ផ្ដើមដាក់ស្ករសចាស្ករសយើងដាក់ច្រើនបន្តិចណាបងប្អូនចាបន្ទាប់ពីដាក់ស្ករសហើយចាប់ផ្ដើមដាក់ប៊ីចេងចារួចបុកបញ្ចូលគ្នាឲ្យម៉ត់ចាឥឡូវនេះយើងចាប់ផ្ដើមបុកម៉ត់ចូលគ្នាអស់ហើយឥឡូវយើងដួសដាក់ក្នុងចានចាយើងចាប់ផ្ដើមចាក់ទឹកត្រីចូលចាបន្តមកទៀតយើងដាក់ទឹកអំពិលទុំយើងចូលចាកូរចូលគ្នាឲ្យសព្វយើងភ្លក់មើលរសជាតិវាផ្អែមប្រៃអញ្ចឹងបងប្អូនជូរផ្អែមប្រៃចានៅពេលនេះទឹកត្រីផ្អែមរបស់យើងបានរួចរាល់សូមអរគុណការទស្សនាវីដេអូនេះ